និយាយរួមទៅបានកាត់វីដេអូទេដោយសារកំណៅកំតានតលេងកំពតឥឡូវយើងចាប់ដើមបានមកដល់កន្លែងនិយាយម៉ៅហើយបងប្អូននិយាយរួមទៅបួងសួងលក្ខណៈថាប្រឡែងចាប់ដើម្បីសុំទឹកក្តីសុខក្តីចម្រើនអីអញ្ចឹងណាបងប្អូននិយាយរួមទៅ មួយថតចិត្តតិចបានឃើញ ហ្នឹងទៅហើយមកដេកបាំងបាំងវិញ អី មិនដាក់ចូលកន្លែង ទុះ បាក់យ៉ាកាសម្ដងបងប្អូននេះនិយាយរួមធ្លាប់តែវិញសំដាក់សាច់ជ្រូកអីចឹងណាឥឡូវយើងស្នាក់មកដាក់តែហេះម៉ែនឿនបងប្អូននិយាយសងសាកក្នុងទៅថាវាមានរសជាតិយ៉ាងណាអញ្ចឹងណាយើងធ្លាប់តែញ៉ាំទឹកស្លុយហេះជាមួយនឹងលក្ខណៈថាសាច់ជ្រូកសាច់អីចឹងឥឡូវយើងចាប់ផ្ដើមដូរស្លុយហេះដាក់ចូលសំណាចង់ដឹងថាវាឆ្ងាញ់ប៉ុណ្ណានេះបងប្អូននេះច្បាច់នេះច្បាច់ចូលមួយសាច់ចឹងនេះបាច់ចូលគ្នាចឹងណាហើយតោះយើងដាក់ចូលចឹងនេះដាក់ចូលនេះហើយតោះយើងទុះជាមួយនឹងដៃដាក់ជាមួយនេះដាក់កាប់ហើយតោះយើងដាក់កអូបងប្អូននៅមើលដឹងតែជាតិហើយយើងនឹងញ៉ាំទៅដឹងតែឆ្ងាញ់តែម្ដងព្រោះនេះយើងធ្លាប់ទៅវិចធម្មតាហ្នឹងហើយ ពុទ្ធអើយ ហើយចាប់ដើមវិចណាតើបងប្អូននេះឥឡូវយើងចាប់ដើមវិចបានហើយបងប្អូននេះគេសំទៅហើយបងប្អូនចាំមើលអស់គ្នាទៀតយកទៅស្ងោបងប្អូននិយាយទៅយើងវិចមិនហ្មងវារៀងស្អាតតិចឯងបងប្អូនទៅវាចាំស្ងោហើយចាំទឹកទាំងអស់គឺជាតិទាំងអស់គ្នា អានឿងកំពុងតែបកាត់ភ្លើងស្ងោជាមួយនឹងមន់អញ្ចឹងណាបងប្អូននេះនិយាយរួមទៅបានមកដល់ស្រុកទៀតហើយបងជុំគ្នាយូរយូរជួបគ្នាម្ដងពលកម្មភាពជួបជុំបងប្អូននិយាយថាចាប់ដើមធ្វើម្ហូបធ្វើមហាអញ្ចឹងណានិយាយរួមទៅយើងជុំបងប្អូនម្ដងមិនមែនបងប្អូនណាមានក្តីសុខមែនតើបងប្អូនជុំគ្នាធ្វើម្ហូបធ្វើមហាទៅវត្តទៅវាស្អែកឡើងអញ្ចឹងសកម្មភាពគាត់ផឹកស៊ីអីចឹងទៅបងប្អូនណាមួយឆ្នាំមានម្ដងจะផឹកស៊ីសប្បាយអញ្ចឹងណាខាងស្រីស្រីគេធ្វើម្ហូបដើម្បីឲ្យខាងប្រុសៗគេផឹកស៊ីខ្លែមអីចឹងទៅបងនិយាយរួមទៅមានក្តីសុខមែនតើជុំផងបងប្អូនគ្រួសារអីចឹងណាមួយឆ្នាំមានតែម្ដងទេបងប្អូនអញ្ចឹងយើងមកជួបជុំគ្នាសប្បាយអស់ដៃតែម្ដងបងប្អូនឃើញសកម្មភាពលក្ខណៈថាប៉ិតប៉ិតតែម្ដងបងប្អូនអ្នកខ្លះក៏ធ្វើម្ហូបអ្នកខ្លះក៏ដួសអីញ៉ាំអីចឹងម្ហូបកោះកតែម្ដងញ៉ាំអត់អស់ទេនិយាយរួមទៅគ្នាច្រើនអីចឹងណានិយាយរួមទៅកាលហ្នឹងពេលប្រជុំបងប្អូនហើយកាលហ្នឹងនិយាយរួមទៅបានកាត់ទេដល់ពេលចូលមកដល់ពេលយប់ឡើងបងស្រីខ្ញុំក៏គាត់បានច្រៀងអីចឹងណាបងប្អូននិយាយរួមទៅលក្ខណៈថាសប្បាយជុំគ្នាពេលព្រឹកពេលថ្ងៃអីយើងធ្វើម្ហូបអាហារដល់ពេលយប់យើងច្រៀងម្ដង បងប្អូនសកម្មភាពមកចោះអីមកញ៉ាំអីនៅអីគេហាងនេះបងប្អូនហាងឆ្ងាញ់ណាស់បងប្អូននេះបងប្អូនដែលមកកពតអីនេះមកអាចមកញ៉ាំអីនៅហាងនេះបាននិយាយរួមទៅខ្ញុំមកពីរដងខ្ញុំញ៉ាំនៅហាងហ្នឹងបាយកាទៀវឆ្ងាញ់ទៅហើយញ៉ាំអីផ្លូវទៅកពតបងប្អូននិយាយទៅនេះជុំគ្នាអញ្ចឹងណាជួបគ្នានៅខេត្តកែបទាំងអស់គ្នាបងប្អូនហ្នឹងហើយ ហើយនៅតាមផ្លូវកន្លែងយើងញ៉ាំលើកមុនម្ដងឥឡូវចាប់ដើមធ្វើប្លុកម្ដងទៀតហើយ យើងញ៉ាំបាយរួចហើយបងប្អូនហ្នឹងហើយឥឡូវយើងចាប់ដើមចេញដំណើរទៅទៀតហើយបងប្អូនហើយចេញដំណើរទៅទៀតហើយ ថាតាមផ្លូវពិតជាស្រស់ស្អាតមែនតើបងប្អូនហើយនៅកពតបងប្អូននិយាយរួមទៅភ្នំធំធំដល់ហើយ អត់រឿងបងប្អូនហើយមកដល់កំពង់ស្រាយក៏មិនភ្លេចទេជាមួយនឹងខេកលីបងប្អូននិយាយថាស្អាតខ្លាំងណាស់ថ្ងៃនេះមនុស្សច្រើនណាស់ហើយលើកទី1ដែលបានមកដល់កំពង់ស្រាយ បងប្អូនហើយលើកទី1បានមកស្គាល់ភ្នំកំពង់ស្រាចបងប្អូនហើយពិតជាស្អាតខ្លាំងណាស់បងប្អូន អូយពិតជាស្អាតខ្លាំងណាស់បងប្អូននេះអត់អាចបានស្គាល់ហើយណាតែលើកទី1ហើយណាបងប្អូននេះនិយាយថាស្អាតខ្លាំងណាស់បងប្អូនហើយមកអត់ខកបំណងទេមែនហើយអ្នកដែលគាត់ប៉ិនថតក្មេងៗថតរបស់យើងហ៎និយាយថាគាត់ប៉ិនហ្មងណាតើបងប្អូនឥឡូវយើងចូលចាប់បានចូលទៅភ្នំណានេះតើបងប្អូននេះក្នុងភ្នំ ចាំមកម៉ែមកនេះតែម៉ែកងស្អីមកនេះម៉ែកងស្អីអញ្ចឹង តោថតវីដេអូមក អាឡៃសជួយនឹងខាងដៃក៏បំណងសាខាងមុខចောက်ជើងគាត់ នេះបងប្អូននេះលាត់តែឃើញបងប្អូននៅក្នុង អឺហើយ វីដេអូឥឡូវយើងចាប់ផ្ដើមទៅតាមបងប្អូន បងឲ្យទៅមកកន្លែងបានខៅទាំងអស់ អត់មកនេះកាគាត់ធ្វើទៅគេយ៉ាពួកនេះ ពុំមកខានដល់សពុនេះបានដល់ស្នំស្ដាំស្នាពុំពេញអត់វាយមកក៏ស្មានធ្វើមកពីមកទៅតាមមកតាមទឹក មកថប់នំមកថប់នំ មកពុំមកនេះខានត្រីពុំនេះមកពុំនេះត្រីតែហ្នឹងស្លាប់ពីកងកែបានឡើងលើ បាទ អត់ស្ពុំមកឡើងហ្នឹងខានពុំទៅនេះទៅតាមកូនកន្លងពុំទៅមកពុំមកខាងកងខាងពុំហ្នឹងឡើងតាមពីបាសមុទ្រទៅហ្នឹង អូយស្អាតបងប្អូនអើយ ពីកងខាងបាយទៅថតឲ្យ ឥឡូវយើងដាប់ដើមមកដល់ក្រៅអូពិតជាស្អាតខ្លាំងណាស់អូនហើយស្អាតខ្លាំងណាស់កន្លែងនេះមកដល់ហើយមកដល់ហើយវ៉ាវស្អាតសាហាវអូស្អាតណាស់បងប្អូនអើយនំកំពង់ស្រាច ពូចង់ថតឡើងពីថ្ងៃជា5បាទសូមរាប់គឺចៃបើមានពីថ្ងៃយើងយកចៃបានបងគាត់បានអូនចាំគ្រប់គ្នាបងគាត់ខែមកបានធ្វើលោកបាត់វិញជាតែក៏មកវាកាំងធ្វើងទូយ៉ាគាត់បាយបាយយើងទៅដល់វាវាជុំសុខសាយយើងជួយឈប់ទីឈប់បាយ ការវាගៃខ្លែងធ្វើអ្វីនៃយកជាងគេគេទៅនេះមិនចោលកន្លែងសឡើងមុខភ័ក្រមិនជឿដោះកែងមិនធ្វើបុកបែងពើពីរាពេលចូលពោយងចឹងមកអងឯកាមិនយកចោលគ្នាសាប់បងជាការកាសបញ្ញារូស័យជីវិត អេចាំហើយលុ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 យ បាយណាហាត់លុយខ្ញុំជ្រាបកម្លាំងចិត្តហើយជើងសា លក់កោអាវឡានកូនក្មេងបន្តាអូយនិយាយថាសបោបែបតែម្ដងកន្លែងនេះណា តតត យើងអីក៏មានលក់ដែរបងប្អូននេះចូលសាកដាននេះ ដែរដែរមែន អូយខ្លះចាប់ដើមចូលសាកដាមកន្លែងលក់ក្តាមលក់អីចឹងទៀតមកទិញកអាវបងប្អូននេះនឹងមកកពតសាកដាមនេះបងប្អូនសកម្មភាពដើរទៅផ្សារក្តាមនិយាយទៅថ្ងៃនេះមនុស្សច្រើនណាស់បងប្អូនជុំរួចទេតែមនុស្សច្រើនណាស់ណាឥឡូវយើងចាប់ដើមដើរមកផ្សារក្តាមហើយសំខាន់មើលឡានឡើងតទៅគ្នាតែម្ដង។